កអើតំបន់កន្លែងនេះតិចទៀតមើលទៅប្លែកភ្នែកហ្មងបានបកគោភ្លើង5ដើមមានបកគោភ្លើងអ្នកស្រុកអ្នកភូមិយើងជួយខ្ញុំដាក់អំពូលទៅតាមហ្នឹងព្រោះល្ងិតហើយមនុស្សចរាចរណ៍ច្រើនពេកហ្មងយប់ឡើងទាំងថ្ងៃទាំងយប់មិនមែនតែយប់ទេទាំងថ្ងៃទាំងយប់ហើយបើនិយាយពីល្ងាចវិញកម្មករយើងបងប្អូនកម្មករនេះសិតតែជុំវិញនេះសិតតែរោងចក្រទាំងអស់នេះមើលមកជួយសិតតែរោងចក្រមើលរោងចក្រសិតតែរោងចក្រហ៎ថ្ងៃនេះសែនជ្រូកខ្វៃដើម្បីកុំឲ្យទី1កុំឲ្យអិចខូចផងហើយទី2កុំឲ្យលិចអីតទៀតឈប់លិចហើយបាទពេលមកសែនហើយឲ្យអ្នកស្រុកអ្នកភូមិកន្លែងនេះកុំឲ្យគ្រោះថ្នាក់ចរាចរណ៍ឮថាគ្រោះថ្នាក់ចរាចរណ៍ច្រើនណាអញ្ចឹងកុំឲ្យមានអីមកពីវាកុំឲ្យអ្នកស្រុកអីអ្នកជីស្អីឈប់ឲ្យគ្រោះថ្នាក់ចរាចរណ៍គ្រោះអីទៅថ្ងៃនេះមានជ្រូកខ្វៃដែរសែនទេថ្ងៃនេះមានជ្រូកខ្វៃមួយយកមកថ្វាយហើយកុំឲ្យធ្លាក់បន្លាយកុំឲ្យគ្រោះថ្នាក់ចរាចរណ៍ទាំងអស់អ្នកស្រុកអ្នកភូមិដែលឆ្លងកាត់ចរាចរណ៍តាមនឹងទាំងអស់ហ្នឹងអត់មាននឹងពាក្យថាធ្លាក់អត់មានពាក្យអីទេអត់មានពាក្យថាធ្លាក់អត់មានអីតទៀតទេចប់ទៅហើយអញ្ជើញភាសាសើចទៅឥឡូវគេយកពយាមឲ្យឥឡូវហើយហើយបានហើយកុំឲ្យនិយាយទៅឲ្យបានសុខឲ្យបានសុខបានអីទាំងអស់អ្នកពោសែនជ័យខ្ញុំនោះហើយឈប់លេចឈប់អីទៅអំពើហិង្សាអីណាប្រហែលកុំឲ្យមានកើតឡើងសម្រាប់ឲ្យអ្នកស្រុកអ្នកភូមិខ្ញុំនោះឲ្យចេះស្រឡាញ់គ្នាទៅខុសត្រូវខុសខាតអីនិយាយជាមួយគ្នាណាទៅជួយបន្ទន់អាណាកាចកាចអីឲ្យវាទន់ចិត្តដាច់ឆ្នាំស្អែកខាងស្អែកនេះហើយនេះនៅសល់តែមួយខែទៀតដាច់ឆ្នាំហើយអញ្ចឹងយកធ្វើអំពើល្អល្អទៅជួបជុំគ្នាសប្បាយជាមួយគ្នាអីជាមួយគ្នាថ្ងៃនេះ29ម៉ោង8ដាក់សែនក្បាលជ្រូកអីរួចអស់ហើយសែនក្បាលជ្រូកអីសែនជ្រូកមួយហ្មងសុំសេចក្តីសុខនៅកន្លែងហ្នឹងវាអាសាគ្រោះថ្នាក់មកចេះតែដួលចេះតែស្អីអញ្ចឹងយើងអបិយជំនឿរបស់ខ្មែរយើងត្រូវអុជធូបឲ្យគេសុខសប្បាយសុំសេចក្តីសុខថ្ងៃហ្នឹងហើយមួយថ្ងៃស្អែកមួយថ្ងៃទៀតហើយស្អែកឲ្យពួកក្រុមការងារខ្ញុំសម្រាប់ចាំថ្ងៃច័ន្ទបន្តទៀតសែនជ្រូកខ្វៃមួយដើម្បីសុំសុខកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍កុំឲ្យមានអីទាំងអស់ដល់ប្រជាពលរដ្ឋដែលឆ្លងកាត់តាមហ្នឹងហើយឥឡូវមនុស្សកាន់តែច្រើនហើយមនុស្សឆ្លងកាត់ច្រើនណាស់តាមនេះឆ្លងកាត់ច្រើនណាស់អញ្ចឹងសូមឲ្យដែលយើងធ្វើទៅហ្នឹងឲ្យវាសុខសប្បាយទាំងអស់គ្នាឲ្យឈប់អីលិចហើយឈប់មានលិចឈប់មានអីហើយឈប់មានលិចហើយដោយសារថ្ងៃហ្នឹងខ្ញុំសែនហ្នឹងដោយសារមេភូមិអូមេភូមិអីហ្នឹងឲ្យជាមួយបងប្អូនយើងថាកន្លែងនេះគ្រោះថ្នាក់ចរាចរណ៍ខ្លាំងណាស់គ្រោះថ្នាក់ចរាចរណ៍នេះឯកាយអានេះមួយសិនហើយស្អាតសិនហើយកុំអាកាយទៅចឹងហ្នឹងហើយកាយវាស្អាតសិនតំបន់កន្លែងនេះតិចទៀតមើលទៅប្លែកភ្នែកហ្មងប្លែកភ្នែកបាទឥឡូវគ្រាន់អូចអូចព័ត៌មានមកតាមវត្តតអើកបានបកគោភ្លើង5ដើមមានបកគោភ្លើងអ្នកស្រុកអ្នកភូមិយើងជួយខ្ញុំដាក់អំពូលទៅតាមហ្នឹងព្រោះល្ងិតហើយមនុស្សចរាចរណ៍ច្រើនពេកហ្មងយប់ឡើងទាំងថ្ងៃទាំងយប់មិនមែនតែយប់ទេទាំងថ្ងៃទាំងយប់ហើយបើនិយាយពីល្ងាចវិញកម្មករយើងបងប្អូនកម្មករនេះសិតតែជុំវិញនេះសិតតែរោងចក្រទាំងអស់នេះមើលមកជួយនេះសិតតែរោងចក្រមើលរោងចក្រសិតតែរោងចក្រហ៎ហើយបើទៅព្រៃទាព្រៃអីនេះមករាប់ម៉ឺនអ្នកហ្មងអានេះយើងកាយយកអាហ្នឹងចេញឡើងលើគោកសិនកាយឡើងលើគោកដល់ថ្ងៃច័ន្ទយើងយកអាហ្នឹងដាក់ឡានវីសូដាយកទៅបោះចោលនៅទីលានកន្លែងចាក់សម្រាមមើលមើលផ្អើមមុះម្សិលមិញខ្ញុំយកអស់6ឡាន7ឡានឡានមីសូដាអាពីដណ្ដប់គីបពីដណ្ដប់គីបអស់7ឡាន8ឡានហើយអញ្ចឹងអានេះយើងធ្វើថ្ងៃហ្នឹងទៀតនឹងប្រហែលឡានទៀតមើលមើលសិតតែសម្រាមធ្វើឲ្យស្អាតទៅអាមុះក៏វាលែងមានសូវមានអីទាំងអស់មើលមើលដល់កវាសម្រាមអានេះសិតតែសម្រាមវាតិចជាងខាងនោះទេតិចជាងខាងនោះទេអានេះសិតតែស្មៅជៀនវាគោកអស់ហើយបាត់អស់ទឹកគោកទឹកឲ្យសូមឲ្យឆ្នាំថ្មី2026ហ្នឹងអាណាអាក្រក់អាក្រក់នៅលើប្រជាពលរដ្ឋអីកាត់ឲ្យអស់អាឆ្លោះគ្នាជេរគ្នាយកតែអំពើណាល្អល្អយកមកដាក់ខ្លួនមកលោកអើយកុំឆ្លោះគ្នាដល់ណាទៀតតែឆ្លោះគ្នាប្តឹងផ្ដាល់គ្នាទៅតុលាការដៃចំណេញអីប្តឹងផ្ដាល់គ្នាទៅតុលាការខាតពេលខាតវេលាអា stress ជេរគ្នារាល់ថ្ងៃរាល់ពេលនៅតែមានវាអត់ចំណេញស្អាតមកដាក់ចេះទៅឲ្យវាស្ងួតទៅលុញយកហ្មងអានេះធ្វើជើងកុំឲ្យវាបាក់មកទៀតហើយបានកន្លែងហ្នឹងបានស្មើជើងមកមិនទេនេះបានផ្លូវកម្មករយើង អកមរនេះគោកអស់នេះឥឡូវពួកឯងទៅដើរកើត វាអត់ទេ ខ្ញុំសង់តសៃដាក់ឈើខ្ញុំសៃដាក់ឈើម្ដងនេះស្រឡងមកដល់ចង់លេងរួចហើយផ្លូវពីយើងធ្វើនោះមកដល់ត្រឹមនេះ650ម៉ែត្របើនិយាយទៅពីដើមទីរហូតទៅដល់ផ្លូវអាគារភ្លើងវា6 1450ប្រហែលជា1500 1គីឡូកន្លះ1គីឡូកន្លះដីប៉ុន្តែយើងធ្វើពីត្រឹមនោះទៅវាមានប្រព័ន្ធលូខ្លះអត់ប្រព័ន្ធលូខ្លះប្រព័ន្ធលូខ្លះអត់ប្រព័ន្ធលូខ្លះអញ្ចឹងយើងធ្វើសរុបពីហ្នឹងទិសដៅរបស់យើងធ្វើបាន800អាហ្នឹងមួយខ្សែ800ម៉ែត្រជាងអញ្ចឹងយើងនៅតបែកខាងនោះទៅមួយទៀតតែកន្លែងនេះវាគោករាក់មែនទេនៅសាឡង់ខ្ញុំប្រហែលជាចូលអត់ដល់ទៅមុខអត់រួចទេព្រោះនេះកាន់តែស្បើទៅស្បើទៅហើយអាខាងនេះយើងនឹងធ្វើផ្លូវកម្មករមួយទៀតយើងនឹងឈូសឲ្យជួយឲ្យបានស្អាតឲ្យអាអិចទៅឈូសយកអាចដីទៅដាក់ឲ្យស្អាតកន្លែងគឺផ្លូវកន្លែងនេះកន្លែងនេះផ្លូវកម្មករផ្លូវកម្មកររោងចក្រទាំងសងខាងអានេះរោងចក្រច្រើនណាស់ហ៎អញ្ចឹងយើងយកអាចដីហ្នឹងយកមកចាក់នៅកន្លែងហ្នឹងដើម្បីឲ្យបងប្អូនកម្មករយើងស្រួលជិះហើយចរាចរណ៍កន្លែងនេះបានច្រើនទៀតចរាចរណ៍យើងកន្លែងនេះបានច្រើនទៀតអញ្ចឹងបងប្អូនកម្មករបើសិនជាខ្ញុំមកដល់កន្លែងនេះវាកាយដីទៅវានៅលើភក់ជ្រាំអីកុំប្រកែប្រកាន់អីទូអនុគ្រោះខ្ញុំមួយថ្ងៃពីរថ្ងៃផង។